8ហេតុការណ៍ដែលជង្គុកបង្កភាពចលាចលនៅលើអ៊ីនធឺណិតបាទទោះបីជាសមាជិកក្រុម BTS ជង្គុកឥឡូវនេះកំពុងបំរើការក្នុងជួរកងទ័ពក្តីតែលោកមិនដែលទុកឲ្យអ្នកគ្រប់គ្រងនៅឯកៅឡើយដើម្បីអបអរដល់ថ្ងៃកំណើតគម្រប់អាយុ27ឆ្នាំរបស់លោកដែលទើបតែកន្លងផុតទៅកាលពីថ្ងៃទី1ខែកញ្ញា AMS សូមរំលឹកនៅ8ហេតុការណ៍ដែលជង្គុកធ្វើឲ្យអាមីនៅលើអ៊ីនធឺណិតរំជួលចិត្ត1កម្មវិធីដើរលេងនឹងភាពយន្តឯកសាររបស់ជុងគុកចាប់តាំងពី2-3វគ្គដំបូងរបស់កម្មវិធីដើរលេង Ayushua របស់ជុងគុកនិងជីមិនបានចេញផ្សាយកាលពីថ្ងៃទី8ខែកក្កដាប្រជាប្រិយភាពរបស់កម្មវិធីក៏ចាប់ផ្ដើមរីករាលដាលពីពេញបណ្ដាញសង្គមពីទូករបស់ជុងគុកក្រឡាប់រហូតដល់សមាជិកក្រុម BTS ទាំងពីរវាយគ្នាជុំវិញអាងទឹកបានទាញចំណាប់អារម្មណ៍អ្នកគ្រប់គ្រងអត់ទ្រាំនឹងរីករាយជាមួយនឹងកម្មវិធីមិនបានទន្ទឹមនឹងនោះដែរភាពយន្តឯកសារថ្មីរបស់ជុងគុកក៏នឹងធ្វើឲ្យប្រព័ន្ធអ៊ីនធឺណិតរកុះរង្គើមិនធម្មតាដែរ I am still ជាភាពយន្តឯកសារពីដំណើររបស់លោក8ខែដែលផលិតអាល់ប៊ុម Golden 2023គ្រាន់តែវីដេអូប្រកាសពីភាពយន្តឯកសារមួយនេះបានបង្ហោះភ្លាមក៏ទទួលបានការទស្សនាជាង 1.2 លានដងរួចទៅហើយស្របពេលដែលវីដេអូ Trailer ទទួលបានការទស្សនាជាង 800,000 ដងនៅលើ YouTube ពីការចេញអាល់ប៊ុមទោលលើកដំបូងការចេញអាល់ប៊ុមទោល Golden របស់ជុងគុកអ្នកគ្រប់គ្រងក៏មិនធ្វើឲ្យ Idol របស់ខ្លួនខកបំណងនោះដែរបើយោងតាម Music Report of 2023របស់ International Federation of Photographic Industry អាល់ប៊ុម Golden ទទួលបានប្រជាប្រិយភាពយ៉ាងខ្លាំងក្លារហូតបានក្លាយជាអាល់ប៊ុមលក់ដាច់បំផុតលំដាប់ទី7ប្រចាំឆ្នាំត្បិតអីអាល់ប៊ុមទោលដំបូងរបស់ជុងគុកបានចេញលក់ចុងខែវិច្ឆិកាក៏ពិតមែនតែមិនដល់2ខែផង Golden បានលក់ចេញសរុប 2.7 លានបន្ទះរួចទៅហើយគួរបញ្ជាក់ផងដែរថាអាល់ប៊ុម Golden មានបទចម្រៀងចម្រុះបែបដូចជា Pop និង R&B សរុប11បទបន្ថែមលើពីនេះជុងគុកក៏បានរួមការងារជាមួយសិល្បករល្បីៗជាច្រើនដូចជា Jake Hallo, Major Lazer, Latto និង DJ Snake ផងដែរ3គណនី Instagram ឆ្កែរបស់ជុងគុកថ្មីបើជុងគុកធ្វើការលុបបង្កើតគណនី Instagram របស់ខ្លួនជាច្រើនដងក៏ពិតមែនតែដោយក្តីស្រឡាញ់ចំពោះ Bam ដែលជាឆ្កែរបស់ខ្លួនជុងគុកក៏សម្រេចបង្កើតគណនី Instagram មួយសម្រាប់ Bam គណនីរបស់ Bam ដែលមានឈ្មោះថា Bowwow Bam បានបង្កើតឡើងកាលពីខែមេសានេះស្រាប់តែទទួលបានចំនួនអ្នកតាមដានរហូតដល់3លាននាក់ត្រឹមរយៈពេល24ម៉ោង4ការប្រកាសខ្លួនជា Ambassador របស់ Maggie Haw Kevin Klein កាលពីខែមីនាឆ្នាំ2023សមាជិកក្រុម BTS រូបនេះបានបង្ហាញខ្លួនក្នុងនាមជាទូតផ្សព្វផ្សាយរបស់ Kevin Klein ត្រឹមរូបភាពមិនប៉ុន្មានសន្លឹកដែលបានបង្ហោះនៅលើគណនី Instagram លោកបានធ្វើឲ្យអ្នកប្រើប្រាស់អ៊ីនធឺណិតមានភាពវឹកវរមិនតិចនោះទេបន្ថែមលើពីនេះវីដេអូ Kevin Klein X ជុងគុកដែលបានបង្ហោះនៅលើ YouTube បានទាញអ្នកទស្សនាជាង20លានដងក្នុងរយៈពេលត្រឹម24ម៉ោង5ការសម្ដែងនៅក្នុងកម្មវិធីបើក FIFA World Cup បើទោះបីជាសមាជិកដែលមានអាយុតិចជាងគេក៏ពិតមែនតែជុងគុកបានបង្កើតប្រវត្តិសាស្ត្រមួយកាលពីថ្ងៃទី20ខែកក្កដាឆ្នាំ2022ដោយលោកបានក្លាយជាតារាកូរ៉េដំបូងគេដែលបានឡើងសម្ដែងនៅក្នុងកម្មវិធីបើក FIFA World Cup នៅប្រទេសកាតាលោកបានច្រៀងបទ Dreamer ផលិតដោយ Red One ជាមួយនឹងតារាប្រចាំប្រទេសកាតាលោក Fahed Al-Kubaisi មិនអាចប្រកែកបានវីដេអូសម្ដែងនេះបានក្លាយទៅជាមួយក្នុងចំណោមវីដេអូទាំង10ដែលមានការទស្សនាច្រើនបំផុតនៅលើ Channel YouTube របស់ FIFA ដោយមានអ្នកទស្សនារហូតដល់51លានដង6ស្នាមសាក់របស់ជុងគុកនៅក្នុងខែកញ្ញាឆ្នាំ2019អ្នកគាំទ្រ BTS Army បានសង្កេតឃើញស្នាមសាក់តូចៗជាច្រើននៅលើដៃរបស់ជុងគុករួមជាមួយស្នាមសាក់មួយដែលសរសេរថា Army នៅលើកែងដៃរបស់គាត់
ខណៈពេលដែលតារាចម្រៀងរូបនេះខំលាកស្នាមសាក់អរយៈពេល 2-3 ខែទៅហើយដោយពាក់តែអាវដៃវែងនិងបង់រុំទីបំផុតជង្គុកបានបង្ហាញពីស្នាមសាក់របស់ខ្លួនក្នុងពេលប្រគំតន្ត្រីក្នុងខួប8ឆ្នាំរបស់ BTS កាលពីឆ្នាំ2021យោងតាម Vic Asia អ្នកគ្រប់គ្រងជាច្រើនរូបបានប្រើប្រាស់អ៊ីនធឺណិតដើម្បីបង្ហាញពីការគ្រប់គ្រងរបស់ខ្លួនដោយប្រើពាក្យថាជង្គុកថេតថោត្រូវបានស្វែងរកនៅលើ Google ច្រើនជាង 10,000 ដង7ការបរិច្ចាគរបស់ជង្គុកកាលពីដើមឆ្នាំក្នុងខែមេសាតារាចម្រៀងរូបនេះបានបរិច្ចាគប្រាក់ចំនួន 1,000 លៀនវ៉ុនប្រហែល 750,000 ដុល្លារអាមេរិកឲ្យទៅមន្ទីរពេទ្យកុមារនៃសាកលវិទ្យាល័យជាតិសេអ៊ូលដើម្បីផ្គត់ផ្គង់ថ្លៃព្យាបាលដល់កុមារដែលកើតក្នុងគ្រួសារមានចំណូលទាបតារាចម្រៀងរូបនេះបាននិយាយក្នុងសេចក្តីថ្លែងការណ៍មួយថាខ្ញុំសង្ឃឹមថាការបរិច្ចាគរបស់ខ្ញុំអាចជួយទៅដល់កុមារដែលមានគ្រោះថ្នាក់ហើយខ្ញុំសង្ឃឹមថាកុមារអាចញញឹមដោយរីករាយក្រោយពីព័ត៌មាននេះបានផ្សព្វផ្សាយអ្នកគាំទ្ររាប់ពាន់នាក់បានចូលទៅក្នុង Twitter ដើម្បីសរសើរដល់ Idol របស់ពួកគេ8អាចបំបីកំណត់ត្រាចំនួនទស្សនា Like និង Tweet ច្រើនជាងគេនៅខែមីនាឆ្នាំ2021តារាចម្រៀងរូបនេះបានបំបីកំណត់ត្រាម្ដងរួចទៅហើយសម្រាប់ចំនួនអ្នកមើលដំណើរគ្នាច្រើនបំផុតនៅលើកម្មវិធី V Live ដោយការ Like របស់ជុងគុកមានមនុស្សប្រហែល22លាននាក់បានមើលនៅឆ្នាំដដែលនោះលោកក៏បានខ្លាំងទៅជាមនុស្សដំបូងគេនៅលើ X Twitter ដែលមានចំនួន Tweet ដែលជាមុខងារចែករំលែកបន្តច្រើនជាងគេជាមួយនឹងការ Retweet ជាង1លានដង